បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនទេសនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសកូរ៉េខាងត្បូងតាក់ទងជាមួយនឹងតារានៅក្នុងក្រុម BTS ជាមួយនឹងលោកចិនទទួលបានការគាំទ្រក៏ដូចជាបាទសូម្បីតែផេតទី3ក៏បានបោះឆ្នោតឲ្យតារាប្រុសមួយឌូនីជាប់ជាបរិសុទ្ធមានបាទមុនស្នេហ៍បំផុតនៅក្នុងប្រទេសកូរ៉េខាងត្បូងបាទចឹងទទួលបានការគ្រប់គ្រងច្រើនមែនតើបាទជាមួយនឹងផ្ទៃមុខរបស់លោកហើយពិតជាបាទដែលធ្វើឲ្យតារាផេតទី3ក៏ពេញចិត្តនឹងស្រឡាញ់រូបលោកផងដែរបាទនៅប្រទេសកូរ៉េខាងត្បូងជាការពិតណាស់រូបភាពជាច្រើនត្រូវឲ្យបានបង្ហាញចែកចាយពីពេញបណ្ដាញអ៊ីនធឺណិតគណៈដែលពួកគេបាននិយាយអំពីតារាប្រុសដែលទទួលបានប្រជាប្រិយភាពបំផុតនៅក្នុងចំណោមបរោះផេតទី3នៅក្នុងប្រទេសកូរ៉េចាស់ស្រែងក្រោយពីធ្វើការបោកសរុបរួចមកបានឲ្យដឹងថាតារាប្រុសដែលមានមុនស្នេហ៍កាក់ទាញឈិតសំបីតែផេតទី3នោះតារាប្រុសលោកចិនសមាជិកក្រុម BTS ពួកគេថែមទាំងបានរៀបរាប់ទៀតថាលោកគឺជាបរោះដ៏កក់ក្ដៅសង្ហារាងកាយដល់កាក់ទាញគួរឲ្យឆ្លក់វង្វេងគូបញ្ជាក់ផងដែរថាលោកត្រូវបានគេស្គាល់ថាជា Worldwide Handsome ជាកំពូលអ្នកនិយាយរឿងកំប្លែងបាទចឹងតារាប្រុសមួយនេះគឺគាត់ចូលចិត្តបាននិយាយរឿងកំប្លែងមក Funny ដែលធ្វើឲ្យនៅក្នុងក្រុមបាទ BTS នេះពិតជាសบายចិត្តខ្លាំងមែនទែនបាទនៅពេលទៅនេះអីចឹងណាពេលជែកលេងក៏ដូចជាដើរលេងកំសាន្តអីចឹងគាត់តែងតែនិយាយពីនេះពីនោះអីចឹងធ្វើឲ្យពួកគាត់គឺមានភាពបាទសบายរីករាយផងដែរហើយក៏ជាអ្នកចំអិនអាហារដល់ពូកែនៅក្នុងក្រុមផងដែរបាទអញ្ចឹងជាពិសេសគឺពូកែខាងធ្វើម្ហូបបាននៅក្នុងចុងភៅហើយដែលធ្វើឲ្យសភាពនារីនៅក្នុងប្រទេសកូរ៉េខាងត្បូងក៏ដូចជាបណ្ដាប្រទេសមួយចំនួនពិតជាគ្រប់គ្រងជាមួយនឹងលោកចិនខ្លាំងមែនទែនដែលជាប់ជាបរិសុទ្ធដែលមានមុនស្នេហ៍ក៏ដូចជាផ្ទៃមុខដ៏ស្រស់ស្អាតផងដែរហើយលោកមិនត្រឹមតែមានសម្រស់ស្រស់ស្អាតនោះទេថែមទាំងបាទជាមេចុងភៅដែលលោកតែងតែចូលចង្ក្រានផ្ទះបាយជាញឹកញាប់ផងដែរហើយពិតជាធ្វើម្ហូបពិតជាឆ្ងាញ់មែនទែនជាពិសេសគឺគាត់ចូលចិត្តបាននិយាយរឿងកំប្លែងទៅកាន់បងមិត្តភ័ក្តិក៏ដូចជាក្រុម BTS ដែលធ្វើពួកគាត់គឺសប្បាយចិត្តបាទគឺបំភ្លេចទុក្ខកង្វល់មួយចំនួនផងដែរបាទនេះគឺជាផ្ទៃមុខរបស់តារាប្រុសនៅក្នុងក្រុម BTS ដែលធ្វើឲ្យសូម្បីតែតារាផេតទី3ក៏លោកនឹងសម្រស់របស់លោកផងដែរបាទចឹងពិតជាស្អាតមែនទែនជាមួយនឹងលោកចិនដែលទទួលបានបាទការបោះឆ្នោតក៏ដូចជាការជ្រើសរើសដែលលោកជាប់ចំណាត់ថ្នាក់លេខ1បាទទាំង10នៅក្នុងប្រទេសទូទាំងប្រទេសផងដែរបាទស្អាតមែនទែនជាមួយនឹងតារាប្រុសលោកចិនបាទចឹងផ្ទៃមុខរបស់លោកគឺធម្មជាតិផងដែរបាទចឹងនេះគឺជារូបភាពបាទស្អាតមែនទែនមកជន់ទីច្រើនពិតជាគ្រប់គ្រងជាមួយនឹងតារាចម្រៀងនៅក្នុងក្រុម BTS ខ្លាំងមែនទែនជាពិសេសគឺស្រឡាញ់និងពេញចិត្តពួកគាត់ជាប្រុសដែលសង្ហាសង្ហាហើយថែមទាំងបាទមានប្រជាប្រិយភាពក៏ដូចជាសមត្ថភាពទាំងបាទការបាច់រួមក៏ដូចជាបទចម្រៀងប្លែកដែលធ្វើឲ្យមហាជនច្រើនពិតជាកោតសរសើរជាមួយនឹងសមត្ថភាពរបស់ពួកគាត់ខ្លាំងមែនទែនជាពិសេសនៅក្នុងក្រុមនោះក៏មានតារាជាច្រើនក៏ដូចជាលោកជេហុបបាទលោកវីបាទជាមីនសុទ្ធតែប្រុសដែលសង្ហាសង្ហាហើយក៏ដូចជាលោកចិននេះគឺជាប្រុសដែលជាប់ដែលមានបាក់សម្រស់សរសើរមែនទែនបាក់ទីមុខហើយជាពិសេសក៏ដូចជាតារាភេទទី3ក៏សរសើរលោកផងដែរបើចឹងតាក់ទងជាមួយនឹងក្រុម BTS ពេលនេះខ្ញុំសូមបញ្ចប់ផងដែរបាទរងចាំព័ត៌មានអាប់ដេតជាមួយនឹងតារាចម្រៀងលោកចិនក៏ដូចជាលោកវីជាមីននិងជាហុបផងដែរសូមបញ្ចប់ព័ត៌មានមួយនេះទាក់ទងជាមួយនឹងព័ត៌មានកូរ៉េខាងត្បូងបន្តទៀតនេះគឺជាធាតុពេទ្យរបស់កញ្ញាជីនីពេលនាងស្លៀកពាក់ធម្មតាប្រើជីវិតសាមញ្ញនៅជនបទអំឡុងពេលដែលថតកម្មវិធីមួយបច្ចុប្បន្នគាត់គឺជាបាទតារាមួយឌួងដែលកំពុងតែមានប្រជាប្រិយភាពនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជាបណ្ដាសារព័ត៌មាននៅក្នុងប្រទេសកូរ៉េខាងត្បូងក៏ដូចជាបណ្ដាសារព័ត៌មាននៅក្រៅបរទេសផងដែរទោះបីជាមានការរិះគន់ច្រើនមែនទែនតែដែលធ្វើឲ្យជានេះ
កាន់តែមានភាពលលបាញ់ខ្លាំងមែនទែនបាទនៅក្នុងក្រុម Blackpink បាទទស្សនាជាមួយនឹងព័ត៌មានតារាកន្លងមកប្រិមិត្តមួយចំនួនធំធ្លាប់តែបានឃើញតារាចម្រៀងស្រីល្បីឈ្មោះ Jennie សមាជិកក្រុម Blackpink តបតែងខ្លួនដូចជាការស្លៀកសម្លៀកបំពាក់សុខសឹងតែជារបស់ brand ដែលមានតម្លៃថ្លៃថ្លៃពេលចេញទៅក្រៅម្ដងម្ដងមិនត្រឹមតែប៉ុណ្ណោះរាល់ពេលដែលនាងសម្ដែងនឹងឆាកមនុស្សគ្រប់គ្នាទៅមើលកាន់ហាក់បីដូចជាមនុស្សស្រីម្នាក់ដែលអស្ចារ្យនឹងមិនសូវចេះនិយាយស្ដីច្រើនប៉ុន្មានឡើយដល់ឡាយប្រិមិត្តនៅមិនទាន់ស្គាល់ធាតុពិតរបស់តារាស្រីដែលគួរឲ្យស្រឡាញ់នេះនៅឡាយនេះទេដោយតាមពិតទៅអត្តចរិតរបស់នាងគឺមានលក្ខណៈផ្ទុយស្រឡះទៅនឹងរូបរាងខាងក្រៅដែលរាល់គ្នាធ្លាប់បានឃើញនិងវិនិច្ឆ័យកន្លងមកគួរដឹងដែរថាកាលពីថ្មីៗនេះកញ្ញាឈិននេះបានចូលរួមថតនៅក្នុងកម្មវិធីទូរទស្សន៍មួយដែលមានឈ្មោះថា Mitsuri Village ដែលជាកម្មវិធីថតនៅទីក្រុងជនបទនៅក្នុងភូមិមួយផងដែរយ៉ាងណាមិញអាចនិយាយបានថាការថតកម្មវិធីស្ដែងពីជីវិតនេះនៅជនបទនេះគឺជាលើកទី1នៅក្នុងឆាកជីវិតដែលកញ្ញាឈិននេះបានមករស់នៅស្រុកស្រែបែបនេះប៉ុន្តែគេសង្កេតឃើញថាតារាស្រីរូបនេះបានព្យាយាមសម្របខ្លួនបានយ៉ាងល្អជាមួយនឹងជីវិតនៅទីជនបទដែលបានផ្ដល់បទពិសោធន៍លើកទី1ជាច្រើនដងសម្រាប់នាងមិនថាតែទៅបេះបន្លែដាំបាយធ្វើម្ហូបបែបជនបទឬគេនៅស្រុកស្រែជាដើមសុទ្ធសឹងតែនាងមិនធ្លាប់បានធ្វើកន្លងមកប៉ុន្តែនាងក៏អាចធ្វើវាបានយ៉ាងល្អនិងពោពេញទៅដោយស្នាមញញឹមយ៉ាងស្រស់ស្រាយគឺគ្មានការ make up ដែលធ្វើឲ្យគ្រប់គ្នាមានអារម្មណ៍ស្រស់ស្រាយទៅតាមនាងផងដែរកម្មវិធីបានបង្ហាញឲ្យប្រិមិត្តគ្រប់គ្រងជាច្រើនបានស្គាល់ពីធាតុពិតរបស់ជនីកាន់តែច្បាស់ដោយតាមពិតទៅនាងគឺជាតារាស្រីម្នាក់យ៉ាងគួរឲ្យស្រឡាញ់មានសណ្ឋានចិត្តល្អនិងមិនចេះប្រកាន់ខ្លួនថែមទៀតផងបើចឹងក៏ដូចជាមហាជនមួយចំនួនបាទទូទាំងប្រទេសគឺមានការវិនិច្ឆ័យក៏ដូចជាការមើលពីសម្បកក្រៅរបស់ជនីពេលខ្លះគិតថាជនីគឺជាមនុស្សស្រីមួយដែលមិនសូវចេះម៉ត់កហើយក៏ដូចជាមិនដែរញញឹមសូម្បីតែម្ដងហើយនៅខាងក្រៅក៏ដូចជានៅក្នុងបាក់កម្មវិធីប៉ុស្តិ៍ទូរទស្សន៍នៅក្នុងប្រទេសក្រែងខាងត្បូងនេះបានឲ្យកញ្ញាទៅធ្វើដូចជាអ្នកបាទពិធីការនីផងដែរហើយបានទៅសរុបសម្រួលក៏ដូចជាទៅតាមបាទជនបទមួយហើយក៏ដូចជាការទៅចេះដាំបាយបាទក៏ដូចជាបេះបន្លែតាមអ្នកដែលរស់នៅជនបទផងដែរជាពិសេសនៅទីនោះគឺជានីបានធ្វើមុខម្ហូបហើយក៏ដូចជាបាទធ្វើទៅពិតជាល្អខ្លាំងមែនទែនជាមួយនឹងជានីដែលគាត់អាចសម្របខ្លួនទៅតាមកលៈទេសៈបាទគឺនៅកម្មវិធីនេះកំពុងតែចាប់ផ្ដើមជាមួយនឹងជានីផងដែរហើយជាពិសេសនៅក្នុងបាទជនបទស្រុកស្រែនោះជានីក៏អាចសម្របព្រោះការគេងនៅទីនោះបានផងដែរហើយផ្ទៃមុខរបស់ជានីគឺมันមាន make up ដូចជាការនៅទីក្រុងនោះទេបាទនេះគឺជារូបភាពដែលធ្វើឲ្យជានីពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយក៏ដូចជាមតិមួយចំនួនបានវិលម្លៃទៅកាន់ជានីថាជានីគឺជាមនុស្សឆ្មឹងឆ្មៃក៏ដូចជាមនុស្សស្រីដែលមិនចេះញញឹមហើយមិនសូវបាក់ចេះមាត់កបដែរតែធាតុពិតរបស់ជានីបើអ្នកដឹងគឺបានដឹងគឺគាត់ចូលរួមកម្មវិធីនេះពិតជាសប្បាយចិត្តខ្លាំងមែនទែនចឹងគាត់បានបង្ហាញឲ្យមហាជនជាច្រើនបានដឹងពីបាទក្នុងចិត្តរបស់គាត់តើជាមនុស្សស្រីបែបណាអញ្ចឹងពេលខ្លះក៏យើងអាចមើលសម្បកក្រៅក៏យើងអាចវាតម្លៃទៅកាន់ពួកគាត់ខុសដែរបាទអញ្ចឹងនេះគឺជារូបភាពពិតៗនៅបាទជនបទដែលកញ្ញាបានធ្វើចូលរួមជាមួយនឹងបាទកម្មវិធីទូរទស្សន៍ប្រទេសជប៉ុនផងដែរបាទអញ្ចឹងនេះគឺជារូបភាពបាទពិតៗនៅពេលដែលជានីបានទៅធ្វើបាទបន្លែក៏ដូចជាការទឹកបេះបន្លែប្លោចអីចឹងណាបាទអញ្ចឹងយកមកឆ្លលតាមនារីជនបទបាទរស់នៅជនបទគឺមានតែធ្វើការងារកសិករក៏ដូចជាទៅបេះបន្លែដាំឆ្លលឬក៏ដូចជាការទៅឆ្លលអញ្ចឹងទៅគឺវាខុសពីទីក្រុងផងដែរ
bà tu bây chi mình make up dạng nào cả đó chai chân đi nơi tầm yên bà xâm rõ sát sát phòng này bà chân đi cứ chỉ thiệt vật robot chân đi phòng này chân mà hạt chung môi trường luôn cứ còn ai viên làm lại khóc từ 8 xâm bỏ cây phòng này bà chân rục phía robot chân đi cứ còn mình bán make up tê bà chân nơi tầm sát sát phòng này bà chân cảm thấy đi lôi mình thân chung môi nâng bà chỉ ní đại ban đầm nang bà cam thi trụ tu đại ban thọt nơi chôn bọt đôi kỳ giờ sóc sai đá cứ còn ai sầm rọp sầm ru từ tam cả lại để sạc không này bà được phiếp tràn sân lắc mình tên mà đại bằng hot chai chun từ đó mà chun cái đôi chi fan fan đại sơn lan nhận chỉ ní không này bà chân ca nhìn nhầm rồi bà chỉ ní sai mình tên mà chỉ mùi nên hiệp như nhóm khi chúng ta sân chỉ có cho rung cảm thì thông thông với bà sân chỉ có những nhóm chẳng phân chìa ai tiên xâm rõ bà con bà bàn mùi tay tiết phòng này tại là vì đã có cho rung cảm thì một mũi bà cái đối chiếc bình chính các bạn cho đó mình sư bà nhìn nhóm sau tại thua ở phần phần môi trường luôn cứ chạm rõm khăn mình tên mà nó lưu tình mục bà bà con bà chân cứ chìa bà leader nó không còn Blackpink phòng này bà xa mình tên bà rút khiếp tràn sử lực bà phụ cao bọn hành chung trò bởi mật cầm phong tu sản mơ phong đài bà chân nhìn nhóm xa mình tên chúng mình đang trai chú riêng chân ý bà chân cảm thấy đi cứ có nâng ai bà chiên từ tam bà chôn bọt nè mùi bật to tiết phòng này tệ tuông chú mùi nâng chân đi bên ý nhóm xong bằng chọc phòng này ở rung trăm bò miên update chú mùi nâng bò miên đà ra của rê phòng này xong ọc cuốn xong chung được liền.